Hello សួស្តីបងប្អូនហ្នឹងហើយបងប្អូនខានចេញវីដេអូយូរសម្បើមហើយបងប្អូនដោយសារមានកិច្ចការរវល់ផ្ទាល់ខ្លួនហើយថ្ងៃនេះតនីហើយបងប្អូននេះយើងចាប់ផ្ដើមតនីហើយហើយសម្រាប់បងប្អូនដែលមានអីវ៉ាន់ឈុតចេះចេះត្រូវការលក់ឲ្យអាចតាក់ទងមកបានខ្ញុំមានទទួលទិញបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមកលក់មួយឈុតបណ្ដោយបងប្អូនអេអត់ថាលក់មួយឈុតទេអានេះបងប្អូនទិញបំបែកក៏លក់ដែរបងប្អូនត្រូវការទាំងអស់ខ្ញុំមានតម្លៃពិសេសអូយរួមទៅអានេះឈុត12បងប្អូនឈុត12ប្រភេទធុងលៀតអានេះអឺ ប្រភេទ Challenger 10គ្រាប់ហើយនេះអាក្រហមក្រហមអាចចំមុះរាងធំជាងគេនេះអានេះ SD លាយ2គ្រាប់បងប្អូនសម្រាប់បងប្អូនដែលមានតម្រូវការខ្ញុំលក់តម្លៃពិសេសអោយបដយរួមទៅមុនចូលឆ្នាំនេះបើសិនជាបងប្អូនទិញរើសបងប្អូនបងប្អូនយកមកធុងខ្ញុំគិត300មួយធុងវាមានអបលើ3គ្រាប់ហើយសបកធុងមួយបងប្អូនហើយធុងប្រភេទធុងមានសណាញ់បងប្អូននេះសណាញ់របស់វាសណាញ់អានេះគឺតអត់បានសម្អាតអីទេណាបងប្អូនណាអានេះយើងដោះសណាញ់ហើយថតជូនបងប្អូនមើលបណ្ដោយបងប្អូនមើលតែសបកពីងពាងទៅដេញគឺសបកពីងពាងអត់បងប្អូនអបលើគេជួសជុលហើយបងប្អូនណាតែអត់មានបញ្ហាអីទេគឺនៅដំណើរការធម្មតាទាំងអស់នៅប្រើបាននិយាយរួមទៅតម្លៃនេះគឺតម្លៃល្អបងប្អូនងាយមានទេសម្រាប់បងប្អូនដែលរយវ៉ាន់តម្លៃសមរម្យអានេះបើសិនជាបងប្អូនយកខ្ញុំសម្អាតឲ្យមិនស្អាតឃើញទេបងប្អូននេះអត់កុហកទេគឺប្រឡាក់ដីដោយសារម្ចាស់ក៏ទុកចោលយូរតែអីវ៉ាន់បងប្អូនមើលឯង មកអៀមបើបើសិនជាបងប្អូនដូចខ្ញុំប្រាប់បងប្អូនណាបងបងប្អូនរើសយកមកធុងមកធុងអានេះខ្ញុំគិតមកធុង300ប៉ុន្តែបើសិនជាបងប្អូនត្រូវការទាំងអស់ទាំង12គ្រាប់បងប្អូនទាំងអស់នេះបើបងប្អូនយកខ្ញុំលក់តាមមួយធុង250ទេបងប្អូនទាំងអស់វា12គ្រាប់នេះស្មើនឹង4លានបងប្អូនមួយធុង1លានធុង1លាន4លានត្រូវណាបានបងប្អូនតម្លៃនេះហើយសាច់ធុងសាច់អីគឺខ្ញុំធានាឲ្យបងប្អូនអឺយើងនៅប្រើបានហាប់មើងល្អអត់មានអឺ ចាក់ទៅលឿនរករ៉ាក់ធឿនធឿនទេបងប្អូនអាចមើលតេស្តបានតានេះអយរួមទៅហើយនេះធុងប្រភេទធុងអាប់ដេតទេសាច់ក្តៅអីគេថាណូមកអេបងប្អូនអានេះគឺសម្អាតនេះទៅវាស្អាតហើយសម្រាប់បងប្អូនចង់បានជាឈុតខ្ញុំលក់តែ4លានទេបងប្អូន4លានប្រភេទសាប់4ធុងនេះហើយ solo ខាងលើនោះប្រភេទ4តើបងប្អូន4តើអ៊ីគុយផ្កាយច័ន្ទអានេះអូប៉ូលឺ IMF បងប្អូនប្រភេទក្រុមហ៊ុន POYO អានេះស្អាតស្អាតដល់បងប្អូនអត់មានជួសជុលទេណា គាត់ថាវាប្រឡាក់ទេ4គ្រាប់នេះគឺនៅសនំស៊ីមទាំងអស់ឃើញបងប្អូនស្អាតស្អាតឃើញអត់ខ្ចីញញប្រយសម្អាតទៀតរឹតតែខ្ចីទៀតនេះអ៊ីគុយរបស់គេអានេះបងប្អូនយកមកធុង40ម៉ឺនមកធុង100ដុល្លារបងប្អូនបងប្អូនមានតម្រូវការអាចតាកតងមកបានបងប្អូនណាបងប្អូនត្រូវការលក់អីវ៉ាន់ត្រូវការអីគឺ chat ចូលក្នុង page មកឥឡូវ page ខ្ញុំវាដំណើរការស្រួលវិញហើយហើយបងប្អូន chat ទៅ Facebook profile ឥឡូវគឺវាអត់លោតដោយសារភ្ញៀវ chat មកច្រើនពេកទៅវាដូចវាគាំងមិនទេបងប្អូន បងប្អូនត្រូវការឬបងប្អូនអាច chat បើតាម Telegram ខ្ញុំតបលឿនប្រហែល Telegram ខ្ញុំ093 310013សម្រាប់បងប្អូនដែលចង់លក់អីវ៉ាន់ចង់អីណាបងប្អូនបងប្អូនថតមកមួយឈុតរបស់បងប្អូនមានអីខ្លះបងប្អូនថតមកថតជាស្លឹកស្លឹកមកផ្ញើចូល Telegram ឬមួយក៏ផ្ញើចូលក្នុង page នេះក៏បានដែរអឺយើងមើលហើយយើងនិយាយថ្លៃគ្នាយើងនិយាយត្រូវគឺខ្ញុំទៅយកដល់ផ្ទះតែម្ដងនឹងហើយបងប្អូនឈុតនេះបើសិនជាបងប្អូនយកទាំងអស់នេះមួយឈុតនេះគឺតម្លៃត្រឹមតែ 1200បងប្អូន4លាន80ម៉ឺនបងប្អូនដែលត្រូវការឈុតយកទៅធ្វើអាជីវកម្មតម្លៃសមរម្យឆាប់បានរួចខ្លួននេះណាបងប្អូនអាចមកមើលបានជាមួយខ្ញុំសម្អាតហើយតានេះតែខ្ចីញញបណ្ដោយបងប្អូននិយាយទៅតម្លៃនេះនៅមិនយូរទេខ្ញុំហ៊ាននិយាយចេះបណ្ដោយព្រោះវាធូរថ្លៃបងប្អូនណាប្រហែលជាទៅតែល្ងាចនេះឯងហើយសម្រាប់បងប្អូនដែលអត់ទិនមានអាំភ្លីមានអីឲ្យខ្ញុំរៀបឲ្យមួយឈុតក៏បានដែរឈុត2 10នេះខ្ញុំធានាតែតម្លៃពិសេសឲ្យបងប្អូននឹងហើយបងប្អូនវីដេអូនេះក៏មានតែប៉ុណ្ណេះឯងគោរពជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.